ឃើញសាច់ក្តាមដុំធំធំនឹងពងក្តាមដែលគេដួសស្រូបទៅលើបាយហ្នឹងនេះគឺជាបាយឆាកាពិសាច់ក្តាមលាយជាមួយនឹងពងក្តាមហ្នឹងឯងបាយឆាកាពិនៅទីនេះគឺគេប្រើសាច់ក្តាមពងក្តាមសុទ្ធសុទ្ធតែម្ដងហើយបើពងក្តាមវិញគឺដាក់ចំហុយថ្មីថ្មីភ្លាមភ្លាមហើយបានដួសយកទៅស្រូបលើបាយហ្មងនេះមិនត្រឹមតែពងក្តាមទេសំបីតែសាច់ក្តាមដែលគេប្រឡេះជាដុំធំធំហ្នឹងក៏គេដាក់ចំហុយភ្លាមភ្លាមដែរបាយឆានៅកន្លែងគាត់ខ្ញុំចូលចិត្តដោយសារតែស្ងួតល្អខ្លាំងមែនតើហ្មងហើយខ្ញុំចូលចិត្តដាក់បាយណាស្ងួតស្ងួតអញ្ចឹងមែនតើអ្នកទាំងគ្នាហើយបើសិនជាសាច់ខ្វក់ញាត់គ្រឿងរបស់គេនេះវិញដល់កាត់កន្លែងគេអាំងហ្នឹងគឺអត់អើតមើលអត់ការទេព្រោះឈ្ងុយខ្លាំងពេកអានេះក៏ខ្ញុំសាកលើកទី1ដែរហើយថ្ងៃនេះអត់មាននំអ្នកទាំងគ្នាមកហូមមីយ៉ាមីទៀតហើយឲ្យនិយាយទៅឲ្យតែមានមេនូថ្មីគឺខ្ញុំអត់ដែរចោលទេដឹងតែមកសាកមុនគេមុនឯងហ្មងអ្នកលក់នឹងអញ្ចឹងទៀតឲ្យតែចេញអីថ្មីដល់តែឆាតហើយហើយម៉ោងថ្ងៃនេះគឺឃើញគាត់កំពុងតែញាប់ដៃញាប់ជើងនិយាយទៅញាប់ស្អែកហ្មងជាមួយនឹងការដាក់បាយជាមួយនឹងសាច់ក្តាមពងក្តាមហ្នឹងណាហើយបាយនេះតបងខ្ញុំស្មានតែបាយឆាធម្មតាតែប៉ុន្តែបាយឆាកាពិរបស់គេអ្នកទាំងគ្នាគ្រឿងវិញគឺមានច្រើនមុខមែនតើមិនមែនមានតែសាច់ហើយនឹងពងក្តាមហ្នឹងទេមានបន្លែប្លុកអីច្រើនមែនតើនៅក្នុងចានហ្នឹងមានខ្ទឹមក្រហមមានខ្ទឹមសម្ទេសខៀវម្ទេសក្រហមមានជីវ៉ាន់ស៊ុយនិយាយទៅគឺយើងដាក់ឲ្យយើងច្របល់ចូលគ្នានៅក្នុងចានហ្នឹងហ្មងមុននឹងញ៉ាំមកនេះគឺគេត្រូវច្របល់ហើយសូបទឹកជ្រលក់ពីលើសិនអ្នកទាំងគ្នាហើយខ្ញុំនិយាយមែនអ្នកដែលចូលចិត្តញ៉ាំក្តាមប្រកាសជាយល់អារម្មណ៍មួយនេះហើយឃើញសាច់ក្តាមទាំងដុំទាំងដុំនៅក្នុងខ្ទះហ្នឹងសួរថាអ្នកគេទៅធំបានដឹងតែដាក់មកចាននេះខ្ញុំវិញជួយច្របល់តាំងពីមកដល់កន្លែងឃើញគេឆោដួសសាច់ក្តាមហ្នឹងមែនអ្នកទាំងគ្នាសឹងតែថាសុំគាត់ញ៉ាក់ឆោញ៉ាំទៅនឹងហ្មងព្រោះតំណងខ្លាំងពេកសាច់ក្តាមនេះគឺអាសាច់នៅជាប់ស្នូកវាដុំធំធំមកគឺគេប្រឡេះមកដុំធំធំហ្មងហើយអត់មានជាប់ស្នូកជាប់ឆ្អឹងជាប់អីទេសាច់ខ្វក់នេះកន្លែងណាអត់ដឹងទេណាប៉ុន្តែកន្លែងនេះខ្ញុំញ៉ាំទៅប្លែកខ្លាំងមែនតើញ៉ាំទៅអត់មានអារម្មណ៍ថាស្កាបគ្រឿងខ្លាំងពេកឬក៏ធំគ្រឿងខ្លាំងពេកអីទេគឺមកល្មមញ៉ាំហ្មងហើយនិយាយទៅខ្ញុំចូលចិត្តខ្លាំងមែនតើសាច់ខ្វក់នេះតបងមកទៅរៀងអត់សូវតំណងអញ្ចឹងណាដល់ពេលបានញ៉ាំគឺមួយចានហើយថែមមួយចានទៀតហើយឈ្ងុយឈ្ងុយខ្លាំងមែនតើនៅពេលដែលគេដាក់អាំងនៅលើអាចាទៀសអាំងរបស់គេហ្នឹងហើយសាច់ខ្វក់នេះគឺគេមានជ្រក់មានអីយើងផ្ទាប់ជាមួយអញ្ចឹងទៅហើយម្ដុំនេះគឺមួយចានម្ដុំហ្នឹងគឺមួយចានយើងអាចហៅតាមនឹងបានអញ្ចឹងណាហើយអានេះខ្ញុំញ៉ាំ2ចានឬក៏2ដុំហ្នឹងអីក៏អត់ទលាន់ដែរព្រោះដោយសារតែវាអត់ធ្វើឲ្យយើងទលាន់ខ្លាំងហើយរសជាតិវិញគឺមកល្មមញ៉ាំតែម្ដងអ្នកទាំងគ្នាអត់ប្រៃពេកអត់ផ្អែមពេកនៅពេលដែលយើងយកទៅញ៉ាំផ្ទាប់ជាមួយនឹងជ្រក់ទៅគឺចូលជាតិគ្នាល្អហ្មងជាពិសេសបានដាក់ជាមួយនឹងអាម្ទេសឆាខ្ទឹមគេទៀតគឺអាមកនៅតាគ្នាហើយខ្ញុំឥឡូវដល់ពេលមក voice over វីដេអូហ្នឹងចាប់ផ្ដើមឃ្លៀនម្ដងទៀតហ្មងព្រោះដោយសារវីដេអូនេះថតទុកឲ្យมันយកមកកាត់ត voice over តាមក្រោយហ្នឹងតាគ្នាដល់ពេលឥឡូវដល់កាត់តហ្នឹងគឺចាប់ផ្ដើមនឹកឃើញឃ្លៀនចង់ទៅជិះទៅញ៉ាំភ្លាមៗម្ដងទៀតហ្មងនេះហើយជាធម្មតាបាន voice ចាប់ត្រូវជិះទៅហាងគាត់ញ៉ាំទៀតហើយណាមួយអាហូមីយ៉ាមីហ្នឹងនៅជិតផ្ទះដែរដល់ចឹងជិះតែបវូដល់ហ្មងឃ្លៀនសាច់ខ្វក់ហ្នឹងមកចូលមេងុំឃ្លៀនបាយឆាកាពិសាច់ក្តាមពងក្តាមមកគេហ្នឹងហ្មងបាយគឺមានជាតិមែនតើហ្មងណាតាគ្នាហើយខ្ញុំថ្ងៃនេះគឺមកតែ2នាក់បងនីទេតែកំបងមកតុកពេញបាយ2ចានសាច់ខ្វក់2ចានហើយថែមបកងមួយចានទៀតនិយាយទៅគឺចែកគ្នាឲ្យស្មើហ្មងដូចសាច់ខ្វក់មួយចានម្នាក់បាយនេះក៏មួយចានម្នាក់ដែរបងនីញ៉ាំមួយចានខ្ញុំញ៉ាំមួយចានទៅតែគាត់ថាបកងនេះយើងចែកគ្នាអញ្ចឹងណាបងនីគឺគាត់ fan បកងមកដល់គាត់អត់តន់ញ៉ាំបាយទេគឺគាត់លះបកងមុនគេហ្មងដោយសារបកងតាកែវនៅទីនេះគឺមកទៅតំណងខ្លាំងមែនតើហ្មងគូផ្សំជាមួយណាទឹកថៃបុករបស់គេនោះតំណងទៀតដល់អ្នកទាំងគ្នាញ៉ាំមកជីវិតចូលជាតិគ្នាហើយបាយនេះរីកមែនដល់អ្នកទាំងគ្នាដួសទឹកថៃសូបទៅលើបាយឬក៏សូបទៅលើសាច់ក្តាមបងក្តាមសិនចាំច្របល់ចូលគ្នាបែបនេះហ្នឹងញ៉ាំទៅកាន់តែឆ្ងាញ់
ាក់ស្ដែងទៅបាយគេនឹងមានជាតិស្រាប់ហើយប៉ុន្តែបើយើងបានបន្ថែមមកទឹកថៃរបស់គេនឹងទៅគឺធ្វើឲ្យបាយនឹងកាន់តែមានជាតិមកកម្រិតទៀតចឹងណាព្រោះទឹកថៃនេះគឺគេធ្វើមកសម្រាប់ញ៉ាំជាមួយនឹងគ្រឿងសមុទ្រដូចជាក្តាមអីអស់នឹងម្ងបើសិក្ខនេះហើយញ៉ាំកំចោជ្រូកឲ្យសោះជ្រូកនឹងផ្ទាប់ជាមួយនឹងសាច់ខ្វក់នឹងនិយាយពីថៅគ្នាហ្មងគឺដើរផ្លូវព្រមគ្នាហ្មងហើយបច្ចុប្បន្នអ្នកតាគ្នាម្ដងទៀតហាងដែតមីនកំពុងតែនាំអ្នកតាគ្នាមកញ៉ាំនៅថ្ងៃនេះមានឈ្មោះថាហូមៀមីនៅម្ដុំសន្ធមមុខយើងនឹងឯងនិយាយទៅនៅពីមុខសាលា AFL ហ្មងជិះចុះពីស្តុបសាលា AFL មកក្រោយ KFC ហ្នឹងគឺឃើញហាងគាត់ហើយហើយដើម្បីឲ្យកាន់តែច្បាស់ចាំអេដមីនដាក់ Google Map Link ឲ្យដើម្បីអ្នកតាគ្នាងាយស្រួល Direct ទៅហាងគាត់ណាបាយបាយឃើញសាច់ក្តាមដុំធំៗនឹងពងក្តាមដែលគេដួសស្រូបទៅលើបាយហ្នឹងនេះគឺជាបាយឆាកាពិសាច់ក្តាមលាយជាមួយនឹងពងក្តាមហ្នឹងឯងបាយឆាកាពិនៅទីនេះគឺគេប្រើសាច់ក្តាមពងក្តាមសុទ្ធតែម្ដងហើយបើពងក្តាមវិញគឺដាក់ចំហុយថ្មីៗភ្លាមៗហើយបានដួសយកទៅស្រូបលើបាយហ្មងនេះមិនត្រឹមតែពងក្តាមទេសំបីតែសាច់ក្តាមដែលគេប្រឡេះជាដុំធំៗហ្នឹងក៏គេដាក់ចំហុយភ្លាមៗដែរបាយឆានៅកន្លែងគាត់ខ្ញុំចូលចិត្តដោយសារតែស្ងួតល្អខ្លាំងមែនតើហ្មងហើយខ្ញុំចូលចិត្តបាយណាស្ងួតអញ្ចឹងមែនតើអ្នកទាំងគ្នាហើយបើសិនជាសាច់ខ្វក់ញាត់គ្រឿងរបស់គេនេះវិញដល់កាត់កន្លែងគេអាំងហ្នឹងគឺអត់អើតមើលអត់ការទេព្រោះឈ្ងុយខ្លាំងពេកអានេះក៏ខ្ញុំសាកលើកទី1ដែរហើយថ្ងៃនេះអត់មាននំអ្នកទាំងគ្នាមកហូមមីយ៉ាមីទៀតហើយឲ្យនិយាយទៅឲ្យតែមានមេនូថ្មីគឺខ្ញុំអត់ដែរចោលទេដឹងតែមកសាកមុនគេមុនឯងហ្មងអ្នកលក់នឹងអញ្ចឹងទៀតឲ្យតែចេញអីថ្មីដល់តែឆាតហើយហើយមកថ្ងៃនេះគឺឃើញគាត់កំពុងតែញាប់ដៃញាប់ជើងនិយាយទៅញាប់ស្អែកហ្មងជាមួយនឹងការដាក់បាយជាមួយនឹងសាច់ក្តាមពងក្តាមហ្នឹងណាហើយបាយនេះតបងខ្ញុំស្មានតែបាយឆាធម្មតាតែប៉ុតទៅបាយឆាកាពិរបស់គេអ្នកទាំងគ្នាគ្រឿងវិញគឺមានច្រើនមុខមែនតើមិនមែនមានតែសាច់ហើយនឹងពងក្តាមហ្នឹងទេមានបន្លែប្លុកអីច្រើនមែនតើនៅក្នុងចានហ្នឹងមានខ្ទឹមក្រហមមានខ្ទឹមសម្ទេសខៀវម្ទេសក្រហមមានជីវ៉ាន់ស៊ុយនិយាយទៅគឺយើងដាក់ឲ្យយើងច្របល់ចូលគ្នានៅក្នុងចានហ្នឹងហ្មងមុននឹងញ៉ាំមកនេះគឺគេត្រូវច្របល់ហើយសូបទឹកជ្រលក់ពីលើសិនអ្នកទាំងគ្នាហើយខ្ញុំនិយាយមែនអ្នកដែលចូលចិត្តញ៉ាំក្តាមប្រកាសជាយល់អារម្មណ៍មួយនេះហើយឃើញសាច់ក្តាមទាំងដុំនៅក្នុងផ្ទះហ្នឹងសួរថាអ្នកគេទៅធំបានដឹងតែដាក់មកចាននេះខ្ញុំវិញជួយច្របល់តាំងពីមកដល់កន្លែងឃើញគេឆោដួសសាច់ក្តាមហ្នឹងមែនអ្នកទាំងគ្នាសឹងតែថាសុំគាត់ញ៉ាក់ឆោញ៉ាំនៅហ្នឹងហ្មងព្រោះតំណងខ្លាំងពេកសាច់ក្តាមនេះគឺអាសាច់នៅជាប់ស្នូកវាដុំធំធំមកគឺគេប្រឡេះមកដុំធំធំហ្មងហើយអត់មានជាប់ស្នូកជាប់ឆ្អឹងជាប់អីទេសាច់ខ្វក់នេះកន្លែងណាអត់ដឹងណាប៉ុន្តែកន្លែងនេះខ្ញុំញ៉ាំទៅប្លែកខ្លាំងមែនតើញ៉ាំទៅអត់មានអារម្មណ៍ថាស្កាបគ្រឿងខ្លាំងពេកឬក៏ធំគ្រឿងខ្លាំងពេកអីទេគឺមកល្មមញ៉ាំហ្មងហើយនិយាយទៅខ្ញុំចូលចិត្តខ្លាំងមែនតើសាច់ខ្វក់នេះតបងមកទៅរៀងអត់សូវតំណងអញ្ចឹងណាដល់ពេលបានញ៉ាំគឺមួយចានហើយថែមមួយចានទៀតហើយឈ្ងុយឈ្ងុយខ្លាំងមែនតើនៅពេលដែលគេដាក់អាំងនៅលើអាចាទៀសអាំងរបស់គេហ្នឹងហើយសាច់ខ្វក់នេះគឺគេមានជ្រក់មានអីយើងផ្ទាប់ជាមួយអញ្ចឹងទៅហើយម្ដុំនេះគឺមួយចានម្ដុំហ្នឹងគឺមួយចានយើងអាចហៅតាមនឹងបានអញ្ចឹងណាហើយអានេះខ្ញុំញ៉ាំ2ចានឬក៏2ដុំហ្នឹងអីក៏អត់ទលាន់ដែរព្រោះដោយសារតែវាអត់ធ្វើឲ្យយើងទលាន់ខ្លាំងហើយរសជាតិវិញគឺមកល្មមញ៉ាំតែម្ដងអ្នកទាំងគ្នាអត់ប្រៃពេកអត់ផ្អែមពេកនៅពេលដែលយើងយកទៅញ៉ាំផ្ទាប់ជាមួយនឹងជ្រក់ទៅគឺចូលជាតិគ្នាល្អហ្មងជាពិសេសបានដាក់ជាមួយនឹងអាម្ទេសឆាខ្ទឹមគេទៀតគឺអាមកនៅតាគ្នាហើយខ្ញុំឥឡូវដល់ពេលមក voice over វីដេអូហ្នឹងចាប់ផ្ដើមឃ្លៀនម្ដងទៀតហ្មងព្រោះដោយសារវីដេអូនេះថតទុកឲ្យมันយកមកកាត់ត voice over តាមក្រោយអ្នកទាំងគ្នាដល់ពេលឥឡូវដល់កាត់តហ្នឹងគឺចាប់ផ្ដើមនឹកឃើញឃ្លៀនចង់ទៅជិះទៅញ៉ាំភ្លាមៗម្ដងទៀតហ្មងនេះហើយជាធម្មតាបាន voice ចាប់ត្រូវជិះទៅហាងគាត់ញ៉ាំទៀតហើយណាមួយអាហូមីយ៉ាមីហ្នឹងនៅជិតផ្ទះដែរដល់ចឹងជិះតែបវូដល់ហ្មងឃ្លៀនសាច់ខ្វក់ហ្នឹងមកចូលមេងុំឃ្លៀនបាយឆាកាពិសាច់ក្តាមពងក្តាមមកគេហ្នឹងហ្មងបាយគឺមានជាតិមែនតើហ្មងអ្នកទាំងគ្នាហើយខ្ញុំថ្ងៃនេះគឺមកតែ2នាក់បងនីទេតែកំបងមកតុកពេញបាយ2ចានសាច់ខ្វក់2ចានហើយថែមបកងមួយចានទៀត
និយាយទៅគឺចែកគ្នាឲ្យស្មើហ្មងដូចសកមួយចានម្នាក់បាយនេះក៏មួយចានម្នាក់ដែរបងនេះញ៉ាំមួយចានខ្ញុំញ៉ាំមួយចានទៅតែគាត់ថាបកងនេះយើងចែកគ្នាអញ្ចឹងណាបងនេះគឺគាត់ fan បកងម្ដងគាត់អត់តន់ញ៉ាំបាយទេគឺគាត់លះបកងមុនគេហ្មងដោយសារបកងតាកែវនៅទីនេះហ่ะគឺមកទៅតំណងខ្លាំងមែនតើហ្មងគូផ្សំជាមួយណាទឹកថៃបុករបស់គេនោះតំណងទៀតដល់អ្នកទាំងគ្នាញ៉ាំមកជីវិតចូលជាតិគ្នាហើយបាយនេះហ่ะ recommend ឲ្យអ្នកទាំងគ្នាដួសទឹកថៃសូបទៅលើបាយឬក៏សូបទៅលើសាច់ក្តាមបងក្តាមសិនចាំច្របល់ចូលគ្នាបែបនេះហ่ะបានញ៉ាំទៅកាន់តែឆ្ងាញ់ជាស្ដែងទៅបាយគេនឹងមានជាតិស្រាប់ហើយប៉ុន្តែបើយើងបានបន្ថែមមកទឹកថៃរបស់គេនឹងទៅគឺធ្វើឲ្យបាយនឹងកាន់តែមានជាតិមកកម្រិតទៀតចឹងណាព្រោះទឹកថៃនេះគឺគេធ្វើមកសម្រាប់ញ៉ាំជាមួយនឹងគ្រឿងសមុទ្រដូចជាក្តាមអីអស់នឹងហ្មងបើសិក្ខនេះហ៎ញ៉ាំកំចោជ្រូកឲ្យសោះជ្រូកនឹងផ្ទាប់ជាមួយនឹងសាច់ខ្វក់នឹងនិយាយពីថៅគ្នាហ្មងគឺដើរផ្លូវព្រមគ្នាហ្មងហើយបច្ចុប្បន្នអ្នកទាំងគ្នាម្ដងទៀតហាងដេតមីនកំពុងតែនាំអ្នកទាំងគ្នាមកញ៉ាំនៅថ្ងៃនេះមានឈ្មោះថាហូមៀមីនៅម្ដុំសន្ធមមុខយើងនឹងឯងនិយាយទៅនៅពីមុខសាលា AFL ហ្មងជិះចុះពីស្តុបសាលា AFL មកក្រោយ KFC ហ្នឹងគឺឃើញហាងគាត់ហើយហើយដើម្បីឲ្យកាន់តែច្បាស់ចាំអេមីនដាក់ Google Map link ឲ្យដើម្បីអ្នកទាំងគ្នាងាយស្រួល direct ទៅហៅហាងគាត់ណា bye bye